អញ្ចឹងចំពោះអសរបស់យើងគឺវានឹងមានចលនាបែបនេះប្រៀបដូចយើងកំពុងតែធ្វើការវាយ typing ទៅលើអសររបស់យើងបែបនេះអញ្ចឹងសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ការចូលមកទស្សនាវីដេអូបង្រៀនពីគន្លឹះថ្មីៗរបស់សាលា Master IT សម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការបង្កើតទៅលើ Typing Effect ដើម្បីអាចធ្វើការបង្កើតទៅលើ Typing Effect នឹងបានគឺយើងគ្រាន់តែបើកទៅលើកម្មវិធី PowerPointបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមប្រើប្រាស់ទៅលើ Word Art ដើម្បីធ្វើការសរសេរអក្សររបស់យើងអញ្ចឹងគឺយើងគ្រាន់តែចូលទៅកាន់ Insert បន្ទាប់មកទៀតគឺយើងជ្រើសរើសទៅលើពាក្យថា Word Art អញ្ចឹងយើងអាចរើសទៅលើទម្រង់ Word Art ណាមួយមកដើម្បីយកមកសរសេរអក្សរបន្ទាប់ពីយើងសរសេរបានបែបនេះរួចរាល់អស់ហើយគឺខ្ញុំចាប់ផ្ដើមធ្វើការដាក់ឲ្យវាមានចលនាអញ្ចឹងគឺយើងគ្រាន់តែ select ទៅលើទម្រង់ Word Art របស់យើងបន្ទាប់មកទៀតគឺចុចទៅលើពាក្យថា animation ហើយយើងយក animation style បន្ទាប់មកទៀតគឺខ្ញុំជ្រើសរើសទៅលើទម្រង់ទី1នេះបន្ទាប់ពីយើងដាក់បានបែបនេះរួចរាល់អស់ហើយគឺយើងគ្រាន់តែចុចទៅលើ animation pane បន្ទាប់មកទៀតគឺយើង mouse ស្ដាមត្រង់កន្លែងទម្រង់ rectangle មួយនេះហើយយើងយកពាក្យថា effect optionហើយរបស់លោកអ្នកត្រូវសិក្សានៅលើ App Master IT App Master IT ងាយស្រួលសិក្សារៀនពេលណាកន្លែងណាក៏បានរៀនចេះជំនាញលឿនចំណាយតិចចេះបានច្រើនមេរៀនមានគុណភាពមានទាំងទ្រឹស្ដីលំហាត់និង project អនុវត្តជាក់ស្ដែងមានគ្រូបង្គោលជំនាញជួយជំរុញការសិក្សានិងយកចិត្តទុកដាក់ខ្ពស់ក្រោយរៀនចប់លោកអ្នកក៏អាចប្រឡងយកវិញ្ញាបនបត្របញ្ជាក់ការសិក្សាបានផងដែរDownload app Master IT ឬ scan QR code ឥឡូវនេះដើម្បីទទួលបានព័ត៌មានកាន់តែលម្អិតបន្ទាប់ពីចូលមកដល់ត្រង់កន្លែងនេះហើយគឺអាចមើលមកកាន់ត្រង់កន្លែងពាក្យថា animate text អញ្ចឹងអាចចុចមកកាន់ចំណុចនេះមកហើយយកពាក្យថា by letter បន្ទាប់ពីកំណត់ពាក្យ by letter នឹងហើយគឺយើងគ្រាន់តែចុច OK អញ្ចឹងចំពោះអក្សររបស់យើងគឺវានឹងមានចលនាបែបនេះប្រៀបដូចយើងកំពុងតែធ្វើការវាយ typing ទៅលើអក្សររបស់យើងបែបនេះអញ្ចឹងចាសសម្រាប់វីដេអូនេះដែរគឺខ្ញុំបានធ្វើការបង្ហាញអ្នកទាំងអស់គ្នាពីរបៀបក្នុងការបង្កើតទៅលើ typing effect ដូច្នេះហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចតាមទាន់នៅចំណុចមួយនេះដើម្បីយកទៅអភិវឌ្ឍសមត្ថភាពបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត